ទស្សនិកជនជាទីមេត្រីអ្នកនាំពាក្យក្រសួងកិច្ចការបរទេសអ៊ីរ៉ង់បានចេញមុខបដិសេធច្រានចោលការចាប់ប្រកាន់របស់សហរដ្ឋអាមេរិកដែលថាខ្លួនប្រើដ្រូនវាយប្រហារកប៉ាល់ពាណិជ្ជកម្មនៅក្បែរប្រទេសឥណ្ឌានេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទនេះអ្នកនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់បានចេញមុខបដិសេធការអះអាងរបស់សហរដ្ឋអាមេរិកដែលបានចោទថាអ៊ីរ៉ង់បានកំណត់គោលដៅវាយប្រហារលើកប៉ាល់ដឹកសារធាតុគីមីមួយគ្រឿងនៅក្បែរឆ្នេរនៃប្រទេសឥណ្ឌានេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី25ខែធ្នូឆ្នាំ2023កាលពីចុងសប្តាហ៍កន្លងទៅនេះមន្ទីរបញ្ជាការអាមេរិកបានប្រាប់ក្រុមអ្នកសារព័ត៌មានថាកប៉ាល់ដឹកប្រេងឈ្មោះ Chim Pluto ដែលមានចងទង់ជាតិ Liberia ជាកម្មសិទ្ធិរបស់ជប៉ុននឹងធ្វើប្រតិបត្តិការដោយហូឡង់បានរងការវាយប្រហារកាលពីវេលាម៉ោងប្រហែល10ព្រឹកថ្ងៃសៅរ៍ម៉ោងនៅក្នុងតំបន់នៅតំបន់មហាសមុទ្រឥណ្ឌាត្រង់ចំណុចដែលមានចម្ងាយប្រមាណជា370គីឡូម៉ែត្រពីឆ្នេររបស់ប្រទេសឥណ្ឌាដោយយន្តហោះដ្រូនអត្តឃាតដែលបានបាញ់បញ្ជូនមកពីប្រទេសអ៊ីរ៉ង់បើតាមសេចក្តីថ្លែងការណ៍របស់មន្ទីរបញ្ចកោណវាគឺជាការវាយប្រហារលើកទី7របស់អ៊ីរ៉ង់លើកប៉ាល់ពាណិជ្ជកម្មគិតចាប់តាំងតែពីឆ្នាំ2021មកប៉ុន្តែហេតុការវាយប្រហារខាងលើពុំបានបង្កឲ្យមានមនុស្សរងគ្រោះថ្នាក់ឡើយហើយអគ្គីភ័យដែលបង្កឡើងគឺត្រូវបានពន្លត់ទៅវិញភ្លាមៗផងដែរយ៉ាងណាក្តីអ៊ីរ៉ង់បានចេញមុខច្រានចោលការអះអាងរបស់ទីក្រុងវ៉ាស៊ីនតោនថាជាការចាប់ប្រកាន់គ្មានមូលដ្ឋានគួរបញ្ជាក់ផងដែរថាកាលពីថ្ងៃសៅរ៍ដដែលនេះអាមេរិកក៏បានរាយការណ៍ពីករណីវាយប្រហារលើកប៉ាល់ពាណិជ្ជកម្ម2គ្រឿងនៅសមុទ្រក្រហមធ្វើឡើងដោយយន្តហោះដ្រូនដែលបានបាញ់ចេញពីទឹកដីនៃប្រទេសយេម៉ែនដែលកាន់កាប់ដោយក្រុមឧទ្ទាមហូទីផងដែរក្រុមហូទីនេះគឺជាសម្ព័ន្ធមិត្តមួយរបស់អ៊ីរ៉ង់នៅក្នុងតំបន់ក្រុមហូទីបានបង្កការរំខានចំពោះការធ្វើពាណិជ្ជកម្មតាមដែនសមុទ្ររបស់ពិភពលោកអស់រយៈពេលប្រមាណសប្តាហ៍មកហើយតាមរយៈការវាយប្រហារលើកប៉ាល់នានាដែលបើកឆ្លងកាត់ច្រកសមុទ្របាប់អល់មិនដាប់ដែលស្ថិតនៅចុងភាគខាងត្បូងនៃសមុទ្រក្រហមដើម្បីឆ្លើយតបចំពោះការធ្វើសង្គ្រាមដោះបង្ហូរឈាមរបស់អ៊ីស្រាអែលនៅតំបន់កាសាចំណែករដ្ឋាភិបាលអ៊ីរ៉ង់ក៏បានរិះគន់ម្ដងហើយម្ដងទៀតចំពោះសង្គ្រាមអ៊ីស្រាអែលនេះផងដែរ